ពេលស្រុកទេសមានបញ្ហាបង្រៀនយើងឲ្យចេះស្រឡាញ់គ្នាចេះរួបរวมគ្នាស្រុកទេសលំបាកបង្រៀនយើងឲ្យមានក្តីស្រឡាញ់ចំពោះជាតិសាសន៍ខ្លួនឯងអ្នកសាក់គិតទៅមើលនៅពេលដែលស្រុកមានបញ្ហាយោធាចេញទៅការពារជាតិដោយគ្មានរុញរាឡើយមនុស្សមិនដែលស្គាល់គ្នាសោះចេញទៅតតាំងជាមួយបច្ចាមិត្តដើម្បីក្តីសុខរបស់ប្រជាជនទាំងមូលបើពួកគាត់គ្មានក្តីស្រឡាញ់ចំពោះជាតិសាសន៍និងប្រជាជនយើងទេពួកគាត់មិនអាចធ្វើរឿងទាំងអស់នេះបានទេយោធាស្រឡាញ់ជាតិរាសស្រឡាញ់គ្នារឿងតិចតួចអត់អោនឲ្យគ្នាចេះអោបទៅសោបគ្នាចេះអធិស្ឋានគ្នាក្នុងនាមជាខ្មែរគាត់ជាអ្នកដតីតែគាត់អាចស្រឡាញ់ប្រជាជនទាំងមូលបានចុះយើងជាសាមញ្ញជនហេតុអ្វីក៏ស្អប់គ្នាចងពៀគ្នាបំពេញគ្នាក្នុងនាមយើងជាជនជាតិខ្មែរតែមួយហេតុអ្វីស្រឡាញ់គ្នាមិនបានប្រទេសជួបទុកវាបង្រៀនយើងថាគ្មានបរទេសណាគេមកយកយល់យើងឡើយ